សួស្តី ឯងជាអ្នកណាមិនក៏ខ្ញុំមានអារម្មណ៍ថាដូចធ្លាប់ឃើញគេពីមុន ខ្ញុំអត់បានធ្វើទេទូរស័ព្ទខ្ញុំគ្រាន់តែធ្លាក់ในចៃដន្យប៉ុណ្ណោះ ហើយប្រកាសថាពួកឯងបានហ្វឹកហាត់វានៅផ្ទះកុំចាញ់គ្រប់ពេលពេកអេចិនឆឹងចិនឆឹងខ្ញុំឃើញអាម្នាក់ថតដែលថតរូបទូមងឈីហើយណែណានៅហាងតំណែងហេឯងអេឯងមិនគិតថាយើងគូច្រើនតែថ្មីទេខ្នារបស់ថៃឆាវមានសិតថ្មីចូលមកបាទកោអាចឲ្យបានជាយើងមិនទៅយកគេចេញមក ចៅជាហើយឯងធ្វើស្អីនៅទីនោះ បាទកោមកឲ្យទាញចិនឆឹងចេញមកទាញចេញមក លីចិនឆឹងឯងធ្វើស្អីនៅទីនោះ ពាក់ព័ន្ធអីជាមួយឯងបាត់មាត់ទៅនេះគឺជាការដាក់ពិន័យទៅលើគេឯងចេញលុយផង អូយអូយឯងមិនអីទេមិនទេ ឯងមិនអីទេហ៎ ចាវិនសួយវិនសួយគឺឯងមែនទេមានរឿងអីមានរឿងកើតឡើងហ៎ ខ្ញុំបានដាក់ទោសមនុស្សដែលលួចថតនាងនៅលើឡានក្រុងរួចហើយ តើលោកចង់និយាយពីអីណា គេនឹងមិនបង្ហាញខ្លួននៅមុខនាងទៀតទេ វាមិនមែនជាការយល់ច្រឡំនោះទេតើអ្នកដែលលីជឹងឈឹងវាយលើកនេះគឺម្នាក់ដែលយើងគិតថាថតរូបយើងនៅលើឡានក្រុងនោះគឺម្នាក់ដែលរស់នៅខាងលើផ្ទះអាធូវិនសួយអីចាលីជឹងឈឹងលោកទៅបង្ករឿងជាមួយអ្នកថតរូបនោះមែនទេ មែនហើយម្នាក់ថតឲ្យល្ងងនោះ លោកគឺម្នាក់ល្ងងនោះគេមិនបានថតរូបពួកយើងទេវាគ្រាន់តែជារឿងយល់ច្រឡំលោកគឺជាមនុស្សកអឹកកតុំអស់សង្ឃឹមនិងរឹងរូស ហើយឆៅខ្ញុំព្យាយាមអត់ធ្មត់ជាមួយនាងណាបើវាមិនសម្រាប់ ឆាប់ទៅសុំទោសគេទៅស្ដាប់បានអត់ នាងគិតថា ធូវិនសួយតោះទៅជាមួយខ្ញុំ ហិចអើយអ្នកណាជាអ្នកធ្វើ តើរបស់វិនសួយធ្ងន់ធ្ងរទេ គេមិនអីទេ លីជិនឈិងធ្លាប់ជាអ្នកប្រដាល់អញ្ចឹងការវារបស់គេគឺមិនលេងសើចទេ ខ្ញុំយល់ហើយមិនឆ្ងល់ទេថាហេតុអីវាឈឺ លោកនិយាយថាម៉េច គ្មានអីទេខ្ញុំមានន័យថាមិត្តរបស់ខ្ញុំគឺទ្រាំបាន មិនថាគេទ្រាំបានយ៉ាងណាទេតែគេក៏ជាមនុស្សដែរ នាងបារម្ភពីគេហ៎ ចុះលោកវិញមិនដឹងថាគេត្រូវធ្វើបាបយ៉ាងណាទេដល់ថ្នាក់សម្រាប់ចិត្តជប់រៀនបែបនេះបើខ្ញុំដឹងថាមានរឿងបែបនេះខ្ញុំនឹងបញ្យល់រឿងនេះប្រាប់គេឲ្យលឿនវាជាកំហុសរបស់ខ្ញុំអាចារ្យអេខ្ញុំនិយាយជាមួយលោកមិនតបចប់ទេអាចារ្យឈប់សិនហេតុអីបានជាលោករត់លឿនម្ល៉េះប៉ះលោកអេ ខ្ញុំខ្ញុំគ្រាន់តែលាក់ខ្លួនពីសិស្សច្បងម្នាក់នោះសម្រាប់ហេតុផលខ្លះគាត់តែងតែប៉ះពាល់ខ្ញុំ តើលោកគិតថាខ្លួនឯងជាអ្នកនេះលោកគិតថាសកលលោកនេះវិលជុំវិញលោកព្រោះតែលោកតាក់ទាញខ្ញុំស្អប់មនុស្សកអឹកកតុំដូចជាលោកបំផាន់អេអេតើលោកប្រកាន់ទេជួយយករបស់ទាំងនេះទៅឲ្យចៅប្រុសរបស់ខ្ញុំបន្តិចផងតើបានទេ ចុះគេឈ្មោះអីដែរ ឈ្មោះរបស់គេគឺធូវិនសួយខ្ញុំជាយាយរបស់គេអ្វីដែលខ្ញុំដឹងពីគេគឺគេរៀននៅផ្នែក Fashion Design ខ្ញុំស្គាល់គេហើយ លោកស្គាល់គេហ៎ល្អណាស់អ្នកទាំងអស់គ្នាអាចចែករំលែកអាហារនេះបានខ្ញុំត្រឡប់ទៅវិញហើយទៅជួយរៀបចំបន្ទប់ឲ្យគេ ថៃឆៅខ្ញុំសួរនាងរឿងមួយបានទេ សួរមកចាសួស្តីលោកស្រីនាយកវិនតើលោកចង់សួរពីអីទៅ អឺតើកង់ទៀនណែណា លោកលេងសើចមែនទេលោកមិនដែរនៅកង់ទៀនទេ ខ្ញុំនិយាយពិតមែន មកតាមខ្ញុំមកខ្ញុំនាំលោកទៅនៅទីនេះកង់ទៀនតែមួយគត់ដែលសាលាមានឥឡូវលោកស្គាល់ហើយមែនទេ អរគុណ មិនឆ្ងល់ទេដែលមិនធ្លាប់ឃើញគេនៅទីនេះពីមុនមកវ៉ាន់ស៊ុយសាច់ចង្កាក់លោកយាយរបស់លោកឆាន់ណា ឆ្ងាញ់ឆ្ងាញ់ណាស់ញ៉ាំវាច្រើនច្រើនទៅហេតុអីបានជាឈប់ថ្មឹងទៀតចាំអង្គុយចុះមើល មិនអីទេខ្ញុំមានកម្រងញ៉ាំអាហារថ្ងៃត្រង់ហើយ អីចេះ ណា មកញ៉ាំជាមួយពួកយើងមើលខ្ញុំជឿថាបើឯងញ៉ាំតែមួយម៉ាត់ឯងនឹងជាប់ចិត្តចាក់ជាមិនខានទេសាក់ញ៉ាំទៅឯងសាក់ញ៉ាំមួយម៉ាត់ទៅស្អីគេ គេញ៉ាំវាពិតមែនខ្ញុំអត់គិតថាគេនឹងញ៉ាំអីនៅសាលាទេ មិនបានជាធ្វើមកអញ្ចឹងមិនឆ្ងាញ់ទេមែនទេ អត់ទេ វ៉ាន់ស៊ុយលោករស់នៅជាមួយលោកយាយលោកឯង អត់ទេយាយរបស់ខ្ញុំរស់នៅទីក្រុងសាន់ឆៃខ្ញុំពិតជានឹកគាត់ខ្លាំងណាស់ម្សិលមិញខ្ញុំបានទេទៅគាត់គាត់នឹងមកលេងខ្ញុំនៅថ្ងៃនេះ ពិតជាអត់ចាំណា អត់អត់ទេ សួស្តីម្ចាស់ផ្ទះខ្ញុំគឺយាយរបស់វិនស៊ួយខ្ញុំភ្លេចយកសោមកតើខ្ញុំអាចខ្ចីសោអ្នកស្រីបើកទ្វារសិនបានដែរទេគឺខ្ញុំភ្លេចមិនបានយកសោមកលោកយាយសោគេនៅទីនេះខ្ញុំមិនដឹងថាសោណាមួយត្រូវទេសាករបស់ម្ដងមួយម្ដងមួយទេ